ជម្រាបសួរពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំមកធ្វើ reaction អំពីបត់មួយគឺបត់ប្រជាបត់គឺ with color អូខេតើបត់នឹងលុយប៉ុណ្ណាទៅស្ដាប់បងប្អូន let's go my rap up with color is a vibe ស្មៅប្រមាណដងកនៅតែដកវាមិនខុសពីមនុស្សស៊ីហើយជូរមើលល្អយ៉ាងណាក៏នៅតែព្រੂការក្រាតរឿងគេដាំបីផ្ទុះតិចចិត្តសបាយចិត្តតែបានអង្គុយផឹកបានស្រីនៅក្បែរអង្គុយណែនណែននឹករលឹកបងខ្លួនធ្លាប់ចិត្តដិតគេកាប់ឯងមួយកំបិតរត់ចោលបាក់ជីកដោះឆ្លងសាឡាងតាអរេខ្សាត់ចៃតាន់អពុកម៉ាក់យកមកតោបាក់ខំដើររោគវិធតាជប់ស្ងាត់វាស៊ីដាច់ឯងបាត់អត់ប្រាប់ឯម៉ាម៉ាត់ធ្វើទៅយាយយាយឆៃតែមលូអត់បានហូបមួយថ្ងៃមាត់កាត់ជូរស្រីស្អាតធ្វើចមោះលុកសូខូចំណាយអពមាត់មិនរអ៊ូខោចិត្តរឿងស្រីមិនតែបានយូផ្លាស់ប្ដូររោគថ្មីដូចអន្តនុចុងខែដាច់ចុះកប៉ៅខោធូដល់ម៉ោងធ្វើការដេកយូយូអាពួកម៉ាក់ប្អូនខ្ញុំឈ្មោះឌូឌូជួបវាលើកណាបាញ់តែរੂស្រីស្អាតធ្វើចម្រៀងឈ្មោះច័ន្ទធូអ្នកមានទំនុនចោលចិត្តមជូមេឃមានចំនួនក្រោយរឹមជាអេជាអាអត់ខ្មាស់អត់មានទៅប្រាំងកាគ្មាននៃអីសោះស្រែកវ៉ះវ៉ាវាមិនដាក់ធុងបានឡងចាស់ចាស់ខាក៏ស្អកក៏ដសាតែញ៉ាំស្គរមនុស្សដែលពកក៏ឈិនតែផលគេអត់មានអីសោះចង់មកអួតគេអត់ចេះអីសោះចង់មកធ្វើមេលេងជីបោកអូជាប់លិបគេលេងបាត់ខ្ញុំ rap ពេញលុយគេឡាំបោគីនេះដេសម័យទេលតឆានរោដាំមានប៉តទេសាតប៉ក៏មានតែសាច់គូតាទឹកប្រហុកជាតិដើមឆ្ងាញ់អស់ចាឆ្នាំ2003ល្បី Honda ដល់2009ល្បី Aviva អូបងប្អូនមកវិញឡាណូប្រូមិនមិនប្រូនេះជាប្រូមិនតាមក្លាបខ្ញុំរ៉ាប់មួយមួយ step by step ស្ដាប់ទៅបើមិនយល់កុំមាត់មានកូនបាក់មួយចាក់រួមក្នុងវត្តកើតមកជាមនុស្សមានចិត្តទេវតាអ្នករីអេតលើកជើងតែគ្នាគាត់កុំមាត់រ៉ាប់បាញ់គេមួយប្រច័តបាយមាត់ឈ្នាននេះគេពេលប្រច័តវិតមាត់មនុស្សចង់បត់ហើយមិនបាច់តាមខត់អ្នកដែលខុសច្បាប់ប៉ូលីសចុះពាត់ប្រោះទឿក្ដៅសាច់ចូលមកប្រឡាត់ប្រោះម៉ៅត្រមមិនបានចាញ់មកប្រលះគិតទៅនរណាចាញ់មានណាឈ្នះសូមលះបងខ្លួនដាំបីព្រះច្រាប់ក្រោមដើមឈើប្រយ័ត្នរុនទៀះញ៉ាំអីមិនទៀងតបប្រយ័ត្នខូចកាពះអ្នកមានអំនួតច្រើនតែមានះអ្នកឆាប់ខឹងគេមានគំនិតរះសោះមិនចូលសាលាគ្រូឲ្យធ្លាក់សោះចូលក្នុងបាចូលចិត្តញាក់កូនបើដេកមកមើលចូលចិត្តធាក់មនុស្សលះពុតច្រើនទៅក៏ចាប់វះtopic អត់ទាំងនេះមាននៃបង្កប់នៅប្រទេសកូរ៉េល្បី K-pop ចូលគេយប់ពេកឆិតតែជឿសពខ្ញុំនិយាយត្រូវទេណប់ណប់អស់លុយពីកប៉ៅឆិតតែមួម៉ៅខំរកលុយទៅបាក់គេឲ្យបៅតាយើងស្រឡាញ់ចៅលើសមកតៅដល់ពេលស្រឡាញ់កូនស្មើមកថាបើមានដីហុយសូមពាក់ម៉ាស់បើជីលើផ្លូវកុំជីបច្រាប៉ះគេប៉ះឯងនោះតែមានរឿងគ្រោះថ្នាក់ដល់គេកុំជីលឿនបុកពាក់បរោះខ្មែរលោកតាឃ្លាំងមឿងចង់ចូលវាយប្រដាល់ត្រូវចិត្តឲ្យសឿងវាយគេឲ្យខ្លាំងគេចឲ្យលឿនអ៊ំស្រីរបស់ខ្ញុំឈ្មោះអ៊ំនឿនWe'll be right back.
ha ha ha.